ត្រូវលាងវាឲ្យស្អាតអញ្ចឹងណាដើម្បីយកទៅបុកជាមួយល្ហុងរបស់យើងហើយបន្ទាប់មកគាត់ថាយើងច្បាច់ក្រូចច្បាច់អីឲ្យហើយបងប្អូនបាទច្បាច់រួចហើយយើងបុកវាឲ្យវាធំបន្តិចទៅបុកវាលាយជាមួយម្ទេសមួយអីចឹងណានេះគេថាយើងលាយគ្រឿងមុនបងចាំយើងដាក់ឡងចូលយើងលាយគ្រឿងវាហើយអញ្ចឹងណាហើយមានប្រហុកមួយខ្នប់ឥឡូវយើងដាក់អំបិលដាក់ប៊ីចេងដាក់ស្ករអញ្ចឹងណាបងប្អូនបាទហើយរួចហើយយើងបុកកូរវាឲ្យសព្វលាយគ្នាឲ្យពេញនឹងហើយទើបយើងយកសាច់ល្ហុងមកដាក់តែឥឡូវចាក់តើឥឡូវយើងចាក់សណ្តែកដីចូលហើយបងប្អូនបាទកូរលាយកូរលាយគ្នាចូលពេញហ្នឹងហើយក្នុងឆ្នាំងដោយសារយើងបុកត្បាល់យើងដាក់បានតិចអញ្ចឹងយើងដាក់ឆ្នាំងវាបុកបានច្រើនអញ្ចឹងណាតាត្បាល់យើងដាក់បន្តិចតិចទៅវាបាក់អត់ចូលជាតិអញ្ចឹងណាបាក់បុកពីរបីដងយើងដាក់ឆ្នាំងអញ្ចឹងបានច្រើនឥឡូវគឺថាគ្រឿងយើងដាក់ផ្សំហើយតែក្រូចយើងអត់សូវជូរអញ្ចឹងហើយ។